Road to the Star រដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកថ្ងៃនេះខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាស្គាល់ពីមនុស្សម្នាក់ខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែនដែលគាត់បានបាញ់បាច់ថារិះសាខ្ញុំតាំងពីតូចរហូតដល់ពេលនេះហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងបានជួបគាត់បងរមនេះហ៊ានសំបីសម្លាប់ប្រពន្ធរបស់ខ្លួនឯងដើម្បីតែកិត្តិយសរបស់ខ្លួនឯងគឺគេហ៊ានធ្វើគ្រប់យ៉ាងគេម្នាក់នេះពិតជាអាត្មានិយមខ្លាំងណាស់ឡូនេះហើយជាអ្វីដែលខ្ញុំចង់ឃើញហើយពេលនេះខ្ញុំក៏បានឃើញវាលោកគិតថាលោកពិតជាចង់សម្រាប់ពួកយើងឲ្យផុតពួកមែនទេដំណក់ឈាមកូនអ្នកបំរើដូចជាខ្ញុំនេះប្រែមកខ្លាចជាជាតិយិតដែលទទួលស្គាល់សម្បត្តិពីលោកដូចនេះហ៎ឆ្នាំពុលដែលលោកចង់បំបត្តិម្ដាយរបស់ខ្ញុំប៉ុន្តែវាមិនអាចទេគឺលោកបំពុលខុសហើយកូនស្រីរបស់លោកទេដែលត្រូវបានបំពុលឃើញទេលោកឃើញទេខ្ញុំគឺជាកូនអ្នកបម្រើចំណែកនាងគឺជាកូនរបស់លោកលោកឈឺចាប់ឯងលោកកំពុងតែឈឺចាប់ឯណាឡោវាស័ក្តិសមណាស់ឲ្យលោកបានទទួលនិងលោកបានធ្វើបានអីមិនដៃបងអីថាឆ្នាំពុលមិនមែនតែកូនជាអ្នកធ្វើទេគឺម្ដាយរបស់យើងជាអ្នកបង្ខំដោយគំនុំហើយក៏បានលួចបដូរយើងក្នុងថ្ងៃតែមួយពេលដែលពួកយើងបានកើតព្រមគ្នាតែខ្ញុំព្រមទទួលបានបង្ខំគ្រប់យ៉ាងរបស់ម្ដាយខ្ញុំសុខចិត្តរួននៅក្នុងនាមជាអ្នកបម្រើពូនស្រីពូនជ្រើសសួរបានហៅឈ្មោះវឹបរបឺតដើរទៅសោចអូកខេកខើពីកៃនឹងរហូតទៅដល់មីក្រូនឹងអត់បាត់អាភិបសំណោចនឹងសោះអត់ដឹងឲ្យសោចរឿងអីគេសោចរហូតអញ្ចឹងទៅវាធ្វើឲ្យយើងនឹងបាត់បង់សមាធិអត់មាន highlight character ថាជាតួអង្គឯកអីមិនតិចហ្មងអ្វីដែលបងឃើញការសម្ដែងរបស់រ៉ូបឺតដូចតួអង្គបន្ទាប់ប្រសំមួយនៅក្នុងរឿងអញ្ចឹងដែលព្យាយាមបោះឆ្លោះមួយគេតតាំងជាមួយគេដែលទាំងដែលខ្លួនឯងអត់មានកម្លាំងអត់មានអំណាចអីទៅតតាំងជាមួយនឹងដាច់គុណដែលជាមហាសទ្ធិនៅក្នុងវិមានបណ្ណានៃនឹងគឺអត់មានកម្លាំងនឹងតតាំងជាមួយគាត់ហ្មងអ្វីដែលខ្ញុំឃើញហើយអាការបកែកអីផ្សេងផ្សេងរបស់គាត់ហ្នឹងដូចរបៀបដូចថាបកែកគ្នាមួយមិត្តភក្តិលោកគិតថាលោកពិតជាចង់សម្រាប់ពួកយើងឲ្យផុតពួកមែនទេដំណក់ឈាមកូនអ្នកបម្រើដូចជាខ្ញុំនេះប្រែមកខ្លាចជាជាតិយិតដែលទទួលស្គាល់សម្បត្តិពីលោកដូចនេះហ៎អាចសំដែងបានសំដែងបានគ្រាន់កែផ្នែកមើលឃើញថាសំដែងទេប៉ុន្តែឲ្យចូលអារម្មណ៍នៅក្នុងបេះដូងអត់ទេបានតែត្រឹមឃើញថាអូសម្ដែងអូសម្ដែងបានព្យាយាមធ្វើរហូតដល់ចប់ដោយអត់មានរអាក់រអួលមានន័យថា
អត់បោះបង់កាយវិការវាច្រើនពេកវាកវេមកវាមពេកគាត់ព្យាយាមដាក់អារម្មណ៍ទៅតាមតែអារម្មណ៍គឺដាក់អារម្មណ៍អត់ចូលជាមួយហ្មងដោយសារតែភាពរំខានពីកាយវិការបងអូនច្រើនពេកដូចបងនេះកូននិយាយមិញអញ្ចឹងវាទៅជាដូចកូនក្មេងម្នាក់កំពុងតែឲ្យតែឆ្លោះឲ្យតែបានឈ្នះសិនណារបៀបអញ្ចឹងហ្នឹងមែនជារបៀបអញ្ចឹងទៅអត់បានផ្ដល់អារម្មណ៍មួយពីខាងក្នុងចេញមកដែលធ្វើឲ្យអ្នកមើលរបៀបចង់តាមដានណាចង់មើលទៀតកំពុងឲ្យរបៀបខំប្រឹងស្ដាប់ប្រឹងស្ដាប់ថានឹងមានរឿងអីកើតឡើងវាអត់មានអាហ្នឹងរឿងសាច់រឿងដែលយើងដាក់ទៅវាអត់ត្រូវតាម script វាទៅបែបទៀតដែលជារបស់ Robert ប៉ុន្តែសួរថាល្អអត់បងគាត់ថាអីវាជាភាពផ្លៃថ្មីមួយទៀតរបស់ Robert ដូចគ្នាវាអត់ត្រូវតាមអ្វីដែលយើងត្រូវការមែនតែវាជាបែបទៀតរបស់ Robert character មួយទៀតគេហៅដូចវាជា unique មួយរបស់គាត់ដូចគ្នាប៉ុន្តែមិនមែនជាតួឯកទេបងនេះកូនយើងតួបន្តបន្សំមួយទៀតឧទាហរណ៍ដូចកូនក្មេងតូចអញ្ចឹងប៉ាឯងអញ្ចឹងកូនក្មេងកូនអ្នកមានទំនើបតែអារម្មណ៍នេះអារម្មណ៍ដែលយូមីននិយាយមកចាអារម្មណ៍ទស្សនិកជនចាតែអារម្មណ៍អ្នកនិពន្ធអត់យោឯងអត់យោអ្នកនិពន្ធគឺចង់បានចរិតតួអង្គបែបណាយើងត្រូវលេខដែលគាត់ចង់បានបើថាបច្ចេកតិចតួចបានតែបើថា180ដឺក្រេមកគឺអត់បានទេបាទអានេះឧទាហរណ៍ឲ្យស្ដាប់មួយទៅ casting រឿងមួយដែលត្រូវធ្វើតួឯងអត់បានតួឯងប្រយោជន៍នេះដូចវគ្គ casting អញ្ចឹងគេកំពុង casting ថានឹងថតរឿងហ្នឹង director អត់យោឯងអត់ធ្វើទូឯងអត់កើតអញ្ចឹងអ្វីដែលងាយយល់អញ្ចឹងអរគុណណាអរគុណរូទូឌឺស្តារដូវកាលទី3នាំមកជូនផ្ដាច់មុខដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក